Bismillahirrahmanirrahim. Alhamdulillah. Alhamdulillahillazi arsala ilaina rasulan mubasyiran wa nadhira wa da'iyan ila Allahi bi'iznihi wa sirajan munira. Asyhadu an la ilaha illallah wahdahu la syarika lah wa asyhadu anna Muhammadan 'abduhu wa rasuluh. Arsalahu bil huda wa dinil haqqi liyuzhirahu 'ala ad-dini kulli. Walau karihal musyrikun. Amma ba'd. Allahumma 'allimna ma yanfa'una wanfa'na bima 'allamtana innaka antal 'alimul hakim. Assalamualaikum warahmatullahi taala wabarakatuh. Mohon Islam jamaah. Ye chou dal chumnich banto ampi robiep robob rue ko sajivatho knong ka banto bong. Dịch long cắt đi bay mê riêng mà hơi ông bì trong ca đã có bảy phứ nâng trong ca đã có bảy hạng đã hàng khoát nâng không ca phần tục bỏ tại ngày đi dự chôn đó trong ca đã mình có bảy phứ mê này thảo có bảy phứ thì nông ca phần tục bỏ cái mình lực được chết đi chẳng bị chẳng chứng đại đi quân bàn lực lang thà ប្រការដែលមិនគប់បីឬក៏គួរតែជិះវៀនព្រោះនេះបើសិនជាធ្វើវាមិនសាងបាបកម្មធំទុសាធនទេទុសាធនទេអញ្ចឹងមានន័យថាគប់បីធ្វើយ៉ាងម៉េចមិនគប់បីធ្វើដូចជាគឺពេលដែលបន្ទោបបងមិនគប់បីបែរទៅសំដៅទឹះដែលខ្យល់បក់ហើយគ្មានអ្វីបាំងពីខាងមុខ ចង់និយាយថាពេលដែលយើងបន្ទោបបងទីវាលឧទាហរណ៍ទីវាលចុះខ្យល់បក់មកពីទិសខាងជើងហើយយើងបែរទៅជាបន្ទោបបងទៅទិសខាងជើងតែនេះដែលនិពន្ធបានលើកឡើងថានឹងគឺជាប្រការមិនគប់បីមូលហេតុអីព្រោះការពេលខ្លះយើងបន្ទោបបងខ្យល់បក់មកវាទៅជាទឹកនោមនេះវាខ្ទាតមកហើយតាមខ្យល់មកមកប៉ះសម្លៀកបំពាក់របស់យើងហើយយើងអត់មានអត់បានចាប់អារម្មណ៍ទេពេលសម្រាប់យ៉ាងឬក៏ពេល យកទៅសម្រាប់យ៉ាងដើម្បីធ្វើអ៊ីបាដាដើម្បីឲ្យមួយនេះគឺអត់សាច់ទេព្រោះយើងនៅចប់ហាជិសអញ្ចឹងអ៊ីស្លាមត្រូវហាមគាត់តាំងពីពេលហ្នឹងមកដូចនេះដែរប្រការដែលមិនគប់បីមកក្រោះនោះគឺពេលដែលបន្ទោបងហាមនិយាយគ្នាហាមនិយាយគ្នាយើងមើលហាដីសរបស់រ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមដែលលោកបានបញ្ជាក់ប្រាប់នៅក្នុងមីសអាឡានេះគឺហាដីនេះគឺ មានពេលមួយបរិះម្នាក់គាត់បានដើរកាត់នប៊ីយើងហើយនប៊ីយើងមូហាម៉ាត់សាឡាមនៅពេលនោះគឺលោកកំពុងតែអង្គុយបត់ជើងបន្ទោបបងបត់ជើងតូចហើយបរិះនោះក៏បានឆ្លើយឲ្យសាឡាមទៅលើនប៊ីយើងមូហាម៉ាត់សាឡាមតែសាឡាមយ៉ារុតអាឡៃនប៊ីយើងអត់ឆ្លើយយ៉ាវ៉ាប់សាឡាមវិញទេអញ្ចឹងនៅក្នុងហាឌីសរបស់មូស្លីមនេះគឺបង្ហាញប្រាប់យើងទាំងអស់គ្នាថាពេលដែលបន្ទោបបងអត់ ក៏បីនិយាយពីព្រោះថាអាវសាឡាមនេះក៏មានគឺបើយកប្រឆ្លើយពេលដែលយើងលឹងក៏ប៉ុន្តែហេតុអីបានតែយើងមហាមសិរិយ៍ដាក់ឲ្យឆ្លើយដោយសារលោករវល់បន្ទប់បងអញ្ចឹងការពេលដែលយើងបន្ទប់បងនេះមិនក៏បីនិយាយគ្នាទេតែមិនក៏បីនិយាយគ្នាយើងឃើញថាទំលាប់នេះអ្នកខ្លះគឺការនិមន្តណាទំលាប់ដូចនិយាយខាងដើមថាការពីយើងអត់ទាន់មានបន្ទប់ទឹកអត់មានកន្លែងបន្ទប់បងសំរុំតាមត្រកងកាសាសាអ៊ីស្លាមនេះគឺម្នាក់ម្នាក់គឺទៅបន្
bằng bật ra ca để dây đây thì mỗi khi chúng ta cho mình tầm bóc với tay tầm biển anh nó cứ chỉ cầm hộp mình lấy thà chìm vào cà mỗi là mình có mấy mình có mấy ở ca miền nông về lại mình tụt bằng tiền đôi khi ở đây chúng ta bàn hàng nông ca mình tụt bóng đây mình có mấy nó cứ mình tụt bóng mình chôn được nông run là vậy mỗi đại dương khởi ủ thôi đại dương từ tìm biết những cái miền run được cầm miền bật lọt đồng thầm mò được gặp lọt chư đó là lọt chư được gặp lọt đây để được bạn về miền chỉ là khả rốn nữa là bị hàng là bị hàng đời vô tam hay thế còn tờ đây con ban thì dạy thằng anh Abdullah ibn Sergis chính còn tờ đây những con ban thì bài dạy ông vị Abdullah ibn Sergis có thà anh là Nabi sallallahu alaihi wasallam nha ayubala fi juhrin qila liqatada fa ma balul juh qala yuqalu innaha masakinul jin
Jeng nepi dek kadada riwayat Abi Abdullah. Min Abdullah man riwayat Abi Qatada. Tha Nabi sallallahu alaihi wasallam ban ham. Man oi bantu bang chol te khnung run. Run de. Pe nu ke ban su Qatada tha ta hai ai ban chi be mien mul hai ai dal bantu bang te khnung run run ru ko Allah. Da tru ban chrap ha. Qala ban Qatada ban chlai tha គេ លើក ឡើង ថា ឬ ក៏ គេ និយាយ ថា រុន ទៅ តាម ព្រៃ ឬ ក៏ តាម វាល ស្រែ ឬ ក៏ តាម ទី ទួល នេះ ដំបូក ឯ នេះ វា ច្រើន តែ ជា មសាគីន យិន មាន ន័យ ថា វា ជា កន្លែង ស្នាក់ នៅ របស់ យិន របស់ បិសាច អញ្ចឹង មាន ន័យ ថា អាច មក ទួល ថា អញ្ចឹង បាន អ្នក និពន្ធ បាន លើក ឡើង ថា វា មិន វា នឹង មិន មាន សុវត្ថិភាព ទេ នៅ តាម រុន នីមួយ នីមួយ នេះ ពេល ខ្លះ វា មាន សត្វ វា សត្វ សាហាវ នៅ ជ្រក នៅ ទី នោះ ដូចជាពោះដូចជាអីជាដើមឬវាជាកន្លែងស្នាក់នៅរបស់យើងអញ្ចឹងវាអាចធ្វើបានយើងនៅពេលដែលយើងបន្ទោបងចូលទៅក្នុងកន្លែងវានោះឯងអញ្ចឹងសាសនាអ៊ីស្លាមសូមបីតែចំណុចនេះក៏បានណែនាំថាកុំឲ្យប៉ះពាល់ដល់សាអីវាអាចបង្កគ្រោះថ្នាក់ព្រោះការថែរក្សាជីវិតគឺជាការងារដែលសំខាន់ណាស់ហើយយើងដឹងហើយថាជីវិតគឺមានតម្លៃដែលមិនអាចទិញលក់បានទេមិនមានទេ និយាយត្រូវថែរក្សានេះសាសនាអ៊ីស្លាមបានយកចិត្តទុកដាក់ចំពោះបញ្ហានេះយ៉ាងខ្ពង់ខ្ពស់បំផុតព្រោះការថែរក្សាជីវិតនេះគឺមានតម្លៃព្រោះគ្មាននរណាមួយបដិសេធទេអញ្ចឹងហើយនេះគឺមានបញ្ជាក់ក្នុងគម្ពីរអ៊ូដាវូដវណ្ណសាអ៊ីផងដែរដែលបង្ហាញនៅទីនេះដែរសហេះត្រឹមត្រូវដែលអាចធ្វើជាផោះតាមចំណុចនេះបានដូច្នេះដែរការបន្ទោបបងគឺមិន ក៏បីយកអ្វីមួយចូលនៅក្នុងបន្ទុកទឹកក្នុងពេលដែលយើងចូលទៅជាមួយនៅក្នុងពេលដែលយើងបន្ទុកបងទេដូចជាកដាសឬក៏សិលឹកសភើអីតូចតាចមួយដែលមានសរសេរវិគិតទស្សវិគិតនៅក្នុងក្រដាសនោះគឺត្រូវបានច្បាប់ហាមដោយសារបន្ទុកទឹកគឺជាកន្លែងមួយដែលមិនល្អជាកន្លែងនៃយេសហើយរបស់ដូចជាលើកឡើងបញ្ញាវិគិតទស្សវិគិតឬក៏ យេកូរ៉ានឬក៏ហាឌីសរបស់រ៉ាស៊ូលឡោះគឺសុទ្ធតែជាអ្វីមួយដែលត្រូវបានលើកតម្កើងនេះគឺមានតម្លៃខ្ពស់ជាងមិនអាចដាក់ចូលទៅកន្លែងដែលមានជាលក្ខណៈនៃយេសគំរងដែលមិនស្អាតទេអញ្ចឹងគេលើកឡើងនៅនិពន្ធបានលើកឡើងអំពីហាឌីសទង្វើរបស់រ៉ាស៊ូលឡោះមួយប៉ុន្តែហាឌីសនេះគឺមានអ្នកខ្លះថាជាហាឌីសដែលមិនត្រឹមត្រូវប៉ុន្តែក្នុងទិដ្ឋភាពខ្លះទៀតបានបង្ហាញថាជាហាឌីសដែលត្រឹមត្រូវមានរីវ៉ាយ
ដែលសារជាជានេះគឺមានសរសេរនាមរបស់អល់ឡោះមានសរសេរនាមរបស់នប៊ីយើងមូហាម៉ាត់សល្លល្លោះអាឡៃហិសាឡាមជាជារួមមកវិញថាប្រសិនបើមិនមានការចាំបាច់ទេយើងកុំយកអ្វីមួយដែរតាក់ទងនឹងបញ្ហាមានការទិគាឬក៏ឌូអាជាបន្ទូលរបស់អល់ឡោះឬក៏ជាប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់សល្លល្លោះចូលរស់ប៉ុន្តែបើក្នុងករណីចាំបាច់ ឧលមាបានលើកឡើងថាហ្វាឡាបាសាគឺវាធ្ងន់ធ្ងរទេដូចជាអ្នកខ្លះគឺគាត់មានបញ្ញាលុយដាក់លុយដាក់កាក់ដែលជារូបិយប័ណ្ណនៅក្នុងខ្លួនរបស់គាត់ប៉ុន្តែក្នុងរូបិយប័ណ្ណហ្នឹងមានសរសេរជាប៊ីស្មិលឡាដូចជាលុយចាប់ប្រទេសអាស៊ីស្លាមរបស់យើងប្រសិនបើមានសរសេរជានាមរបស់អល់ឡោះឬក៏សរសេរអ្វីដែលជាអាយ៉ាតុលអានឬក៏ហ្នឹងគឺឧលមាបានលើកឡើងថាចូលយកចូលទៅបើសិនជាការចាំបាច់ ពីព្រោះថាលុយកាក់របស់ដែលមានតម្លៃទាំងនេះប្រសិនបើយើងទុកខាងក្រៅវាអាចប្រឈមនឹងការលេចប្រឈមនឹងការលួចឬក៏គេហៅថាប្រឈមនឹងហានិភ័យខ្ពស់មែនទេចឹងគាត់ថាករណីនេះគឺយកចុះប៉ុន្តែដល់ណៃបើសិនជាកូរ៉ានតែម្ដងដាច់ខាតហើយដាច់ខាតទោះបីជាយើងលាក់យើងអាចកំបាំងមិនក៏ដោយក៏មិនអាចពោះវាជាបន្ទូលរបស់អល់ឡោះហើយបន្ទូលរបស់អល់ឡោះកាលណាយើងយកទៅចូលក្នុងកន្លែងបន្ទប់ទឹកគឺមាក់ងីទៅដល់បន្ទូលរបស់អល់ឡោះ
dương thông bản áp bên bài chụp bóng thì cứ dương tay trở nên tu sạc trong lớp được như smartphone dễ đạo hãy dương đặt cam vị thi Quran cho được lòng lục và đã dương trong sâu Quran dương trong bài máu cứ dương khởi dương Quran dương trong bài này dân na dương trong bài sư đoạn na cứ được vào trong bài Quran để bỏ bài chỉ sông bài để bị sai chiết bài dương bị sai mãi cô miên
Assalamualaikum warahmatullahi taala wabarakatuh.